រឿងមួយដែលខ្ញុំអាចនិយាយទៅកាន់ទាំងអស់គ្នាបាននោះគឺទីផ្សារមិនដែលធ្វើឲ្យខ្ញុំឈឺចាប់ទេ ទោះបីជាពេលខ្លះខ្ញុំខាតបង់ថវិកានៅក្នុងទីផ្សារកម្រិតណាក៏ដោយ ប៉ុន្តែអ្វីដែលធ្វើឲ្យខ្ញុំឈឺចាប់បំផុតនោះគឺការរំពឹងខ្ពស់ពេករបស់ខ្ញុំទៅវិញទេ។ ប្រសិនបើនិយាយត្រឡប់ទៅក្រោយ ខ្ញុំមើលឃើញថាទីផ្សារអត់ដែលសន្យាអីជាមួយខ្ញុំទេ។ ទីផ្សារមិនដែលនឹងសន្យាថា OK គ្រប់ perfect setup ទាំងអស់របស់ខ្ញុំគេដឹងតែ TP គ្រប់ការខាតបង់ទាំងអស់នឹង recovery បានលឿន។ ទីផ្សារអត់ដែលសន្យាជាមួយខ្ញុំទេ ប៉ុន្តែគឺការរំពឹងខ្ពស់របស់ខ្ញុំទៅវិញទេ ដែលធ្វើឲ្យខ្ញុំមានអារម្មណ៍ថាឈឺចាប់ ក៏ដូចជាពិបាកទទួលយកបំផុត។ ខ្ញុំគិតថា OK នេះគឺជា perfect setup សម្រាប់ខ្ញុំហើយ ចូលទៅដឹងទៅ TP ហើយការខាតបង់ថវិកាកម្រិតណាក៏ដោយ OK សម្រាប់ថ្ងៃនេះឬក៏ស្អែកយើងនឹងឲ្យ recovery បានមកវិញ។ អញ្ចឹងប្រសិនបើនិយាយទៅលើរូបភាពនេះ ទីផ្សារអត់ដែលសន្យាជាមួយខ្ញុំទេ ប៉ុន្តែការរំពឹងខ្ពស់របស់ខ្ញុំទៅវិញទេ ដែលជាអ្នកធ្វើឲ្យខ្ញុំឈឺចាប់បំផុត។